ជាពិសេសអាដីជាប់ស្ទឹងអញ្ចឹងអញ្ចឹងគេមិនបានចេះទៅលក់ណាមានដីហើយឲ្យតម្លៃឲ្យក៏មិនបានចេះទៅលក់ទេហើយពីផ្លូវកស៊ូមកអត់ដល់50ម៉ែត្រទេហើយដូចខ្ញុំបញ្ជាក់អញ្ចឹងដីនេះខ្ញុំទទួលស្គាល់តែស្អាតហើយដីប្លង់រឹងពីផ្លូវកស៊ូមកតែអត់ដល់50ម៉ែត្រទេពីផ្លូវកស៊ូមកដល់ដីនេះហើយសំខាន់បំផុតហ្នឹងស្ទឹងថ្លាឆ្វេងនៅខាងក្រោមស្អាតខ្លាំងមែនតើប៉ុន្តែឈប់បញ្ជាក់បន្តិចសម្រាប់ដីនេះមិនត្រូវមិនត្រូវណាសម្រាប់អតិថិជនណាដែលគាត់មិនចង់នៅក្បែរវត្តដោយសារតែដីនេះនោះវត្តបងប្អូននោះនោះនៅវត្តកញ្ញាហ្នឹងហើយអឺដីហ្នឹងមកប្រហែលជាជាប់ជាប់លបងវត្តលបងវត្តហ្នឹងលបងដីហ្នឹងប្រហែលជាអាចចន្លោះខ្ទង់30ម៉ែត្រដល់មកដែរមកបានផុតដីលបងវត្តអញ្ចឹងណានោះវត្តនៅលើភ្នំនោះហ្នឹងណាហ្នឹងដីវត្តនៅលើភ្នំហ្នឹងឯងបងប្អូននៅឃើញទេនៅសិតតែព្រៃព្រៃហ្នឹងគឺវត្តហើយអឺក្នុងវត្តហ្នឹងគឺដើមឈើច្រើនព្រះអង្គលោកទុកស្អាតដែរមើលទៅគ្រាន់តែបងប្អូនដឹងហើយនៅជាប់វត្តជាទូទៅពេលបនពេលទៀតនេះលើសំឡេងមីក្រូសំឡេងអញ្ចឹងក៏លោយើងពិបាកលំហែកាយហើយមិនមែនថានៅជាប់វត្តហើយនៅខាងក្រោយមានអឺធ្នូឬក៏មានចាក់ដីចាក់អីមិនមែនទេគឺសិតតែដើមឈើអត់មានចាក់ដីចាក់អីទេខាងក្រោមអត់មានទេបងប្អូននោះកាផ្លេឡានច្បាស់កន្លែងស្អាតចេះប៉ុន្តែសំខាន់គីឡូខែប៉ុនខែទៀនទៅសំឡេងរំខានហើយក្នុងដីនេះមួយទៀតគឺដើមឈើសោបដើមនេះគុតបងប្អូនអឺកាមេរ៉ាចាប់ទៅនេះដើមឈើនេះសោះតែដើមគុតហ្នឹងហើយមកដើមនឹងគុតខ្ញុំសួរគាត់ថាហេតុអីបានជាកាប់ដើមឈើចោលទាំងអស់គាត់ថាដីតតែស្រឡះមិនស្អាតអញ្ចឹងក៏កាប់ដើមឈើទាំងអស់មួយយ៉ាងដែរហ្នឹងហើយឥឡូវយើងទៅមើលស្ទឹងទាំងអស់គ្នាបងនេះស្ទឹងនៅខាងក្រោយស្អាតមែនតើអូស្អាតថ្លាឆ្វេងបងធ្វើគេហ្នឹងបងបច្ចការលេងហ៎ខ្ញុំលើកគេថាកន្លែងបងធ្វើរីសតមែនបងបងម្ចាស់មែនហ៎អូនេះខ្ញុំមកជួយថតដីគេនេះហើយគេថាមុខហ្នឹងគេធ្វើរីសតហើយដីបងប្រហែលហាត់បង3ហាត់លក់ហ៎បងហ៎ឲ្យតែឃើញដីជាប់ស្ទឹងខ្ញុំចេះចោលឲ្យលក់បងកាមេរ៉ាចុះទឹកបងបងទឹកថ្លាឆ្វេងមកនេះបងទឹកដល់កណ្ដាលរីងណាខាងលើមានថ្មមែនទេអូនេះបងប្អូននេះឡើងស្អាតមែនតើណាអូអានេះមានថ្មនេះមានថ្មទៀតទឹកឡើងថ្លាឆ្វេងហ្មងនេះអូស្អាតស្អាតខ្លាំងមកយើងមើលទៅខាងនោះមកមើលខាងនោះឃើញស្អាតទេអឺនេះដីបងប្រុសបងស្រីនៅខាងនោះ3ហត្តាគាត់អត់លក់ទេគាត់ថាអត់លក់ទេឲ្យតម្លៃម៉ានគាត់លក់ពុកុយស្រឡាញ់របស់គេដែរគេមិនបានចិត្តទៅលក់ទេដីបងប្អូនជាពិសេសអាដីជាប់ស្ទឹងអញ្ចឹងអញ្ចឹងគេមិនបានចិត្តទៅលក់ណាមានដីហើយឲ្យតម្លៃឲ្យក៏មិនបានចិត្តទៅលក់ទេហើយពីផ្លូវកស៊ូមកអត់ដល់50ម៉ែត្រទេហើយដូចខ្ញុំបញ្ជាក់អញ្ចឹងដីនេះខ្ញុំទទួលស្គាល់តែស្អាតហើយគឺជាប់ស្ទឹកស្ទឹងថ្លាឆ្វេងបែបហ្នឹងមានគ្រោះហើយក៏មានថ្មតិចតួចដែរក៏ប៉ុន្តែមិនត្រូវសម្រាប់អ្នកណាឬក៏សម្រាប់បងប្អូនណាដែលមិនចង់នៅក្បែរវត្តហើយមិនចង់នៅក្បែរផ្លូវកស៊ូពេកក៏ដូចជាដីនេះរៀងស្រឡះតិចស្រឡះតិចដោយសារដើមឈើក៏កាប់អស់នៅសល់ដើមច័ន្ទគិរីនឹងឯងប៉ុន្តែបើទីតាំងពីនឹងទៅច្រកលៀងវាយយ៉ាងច្រើនថា2គីឡូទេហ្នឹងហើយ2គីឡូមិនដល់2អស់ថា2គីឡូហ្នឹង2គីឡូក្បែរផ្លូវកស៊ូឯងពីភ្នំពេញមកថា1ម៉ោងជាងទៅ2ម៉ោងនេះផ្លូវឡានចូលដល់ផ្លូវឡានចូលដល់ហើយមួយទៀតដីហ្នឹងខ្ញុំប្រាប់ដូចជាមានផ្លូវពុះកដាព្រោះពីរប្លង់ហ្នឹងហើយប្លង់ខាងនោះប្លង់ខាងនេះអញ្ចឹងផ្លូវពុះកដាបិទផ្លូវគេអត់បានទេបញ្ជាក់លម្អិតទាំងអស់ដើម្បីកុំឲ្យបងប្អូនមកខាតជើងហ្នឹងហើយប្រាប់ឲ្យអស់តែម្ដង Telegram របស់ខ្ញុំ097 799 88 89មានមួយខ្សែហ្នឹងហើយអរគុណច្រើន។